លោកចិនថាញ់មិនប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាវៀតណាមអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនិងមិត្តភាពនៅកម្ពុជារយៈពេល4ថ្ងៃតបតាមការអញ្ជើញរបស់សម្ដេចមហារដ្ឋសភាទីការធិបតីឃុនសដារីប្រធានរដ្ឋសភានៃកម្ពុជាលោកចិនថាញ់មិនប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាវៀតណាមអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024ដែលតបតាមការអញ្ជើញរបស់សម្ដេចមហារដ្ឋសភាធិការធិបតីឃុនសូដារីប្រធានរដ្ឋសភានៃកម្ពុជាដំណើរទស្សនកិច្ចនេះធ្វើឡើងក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការសភានៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំស៊ីជម្រៅនិងគ្រប់ជ្រុងជ្រោយទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីស្របតាមស្មារតីភាពជាអ្នកជិតខាងល្អមិត្តភាពជាប្រពៃណីកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃរន្តរភាពយូរអង្វែងនិងកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដោយដំកល់ផលប្រយោជន៍ប្រជាជននិងប្រទេសជាតិទាំងពីរជាស្នូលក្នុងកំឡុងពេលទស្សនកិច្ចលោកចិនថាញ់មិញនិងគណៈប្រតិភូនឹងមានជំនួបចរចាទ្វេភាគីជាមួយនឹងសម្ដេចមហារដ្ឋសភាធិការធិបតីឃុនសូដារីប្រធានរដ្ឋសភានៃកម្ពុជាបន្ទាប់មកលោកប្រធានរដ្ឋសភាវៀតណាមនិងសម្ដេចរដ្ឋសភាធិបតីរួមជាមួយនឹងអិសរាជនជាន់ខ្ពស់កម្ពុជាវៀតណាមមួយចំនួនទៀតនឹងអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ពោធអគ្គរដ្ឋបាលថ្មីរបស់រដ្ឋសភាដែលជាអំណោយដ៏ថ្លៃថ្លារបស់សាធារណរដ្ឋសង្គមនិយមវៀតណាមជូនដល់រដ្ឋសភាកម្ពុជាលើពីនេះលោកចិនថាញ់មិននិងគណៈប្រតិភូគ្រងនឹងចូលក្រាបថ្វាយបង្គំគាល់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាជំនួបសម្តេចការគួរសមជាមួយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃកម្ពុជាជំនួបសម្តេចការគួរសមជាមួយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាគណៈប្រតិភូសភាវៀតណាមក៏គ្រងជួបសម្តេចការគួរសមជាមួយសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានកិត្តិយសនៃក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជំនួបសម្ដែងការគោសំជាមួយនឹងសម្ដេចកតិសង្ឃបណ្ឌិតម៉ែនសំអនសមាជិកាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រប្រធានក្រុមមិត្តភាពរដ្ឋសភាកម្ពុជាវៀតណាមនិងជាប្រធានសមាគមមិត្តភាពកម្ពុជាវៀតណាមក្នុងឱកាសនោះលោកចេងថាមីងនិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាវៀតណាមអញ្ជើញចូលរួមថ្លែងសន្ទរកថាក្នុងពិធីបើកសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ីនិងថ្លែងសន្ទរកថាក្នុងពិធីបើកសម័យប្រជុំពេញអង្គនៃសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាពលើកទី11ដែលសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះដំណើរទស្សនកិច្ចផ្លូវការនិងមិត្តភាពរបស់គណៈប្រតិភូជាន់ខ្ពស់នៃរដ្ឋសភាវៀតណាមនាពេលខាងមុខនេះគឺជាដំណើរទស្សនកិច្ចផ្លូវការដ៏សំខាន់មួយនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការកម្ពុជាវៀតណាមជាពិសេសរវាងរដ្ឋសភានៃប្រទេសទាំងពីរឲ្យកាន់តែមានភាពរឹងមាំស៊ីជម្រៅគ្រប់ជ្រុងជ្រោយនិងបង្កើនកម្រិតនៃកិច្ចសហប្រតិបត្តិការទាំងស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័ននីតិប្រតិបត្តិឲ្យកាន់តែប្រសើរឡើងកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា